ព្រះបាទជ័យវរ្ម័នទី7ជាព្រះរាជបុត្រព្រះបាទធរណន្ទ្រវរ្ម័នទី2និងព្រះនាងចោតាមនីដែលបានឡើងគ្រងរាជ្យពីឆ្នាំ1150ដល់ឆ្នាំ1160នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី7មានព្រះជាយាតាំងពីវ័យក្មេងព្រះវស្សាព្រះនាមជ័យរាជទេវី នឹងមានបុត្រា1ព្រះអង្គព្រះនាមសិន្ទ្រកុមារព្រះមហេសីជ័យរាជទេវីមានព្រះរាម1ព្រះអង្គព្រះនាមឥន្ទ្រទេវីដែលក្រោយពីព្រះមហេសីជ័យរាជទេវីសោយទីបង្គត់ទៅព្រះនាងឥន្ទ្រទេវីបានក្លាយជាព្រះអគ្គមហេសីទី2របស់ព្រះបាទជ័យវរ្ម័នទី7ក្នុងរាជព្រះបិតា ព្រះអង្គត្រូវបានបញ្ជាឲ្យនាំតបទៅច្បាំងនៅនគរចម្ប៉ាក្រុងវិជ័យប្រទេសចាមការនិរានេះបានធ្វើឲ្យអគ្គទេពីជ័យរាជទេវីមានទុកជាទម្ងន់ព្រះនេត្រាជោជុនស្រោចស្រពប្រកាយជារៀងរាល់ថ្ងៃទ្រង់សោយសោកដូចជានាងសេតាតែព្រះនាងបានកាន់ដំណំយ៉ាងតឹងរឹងដើម្បីបួងសួងសូមឲ្យស្វាមីបានសេចក្តីសុខ នឹងមានជ័យជំនះគ្រិស្តសករាជ1160ព្រះបិតាព្រះអង្គក៏បានសោយទីវង្គតស្ដេចថ្មីព្រះនាមយសោវរ្ម័នទី2ដែលជាស្ដេចវង្សក្រៅឡើងសោយរាជបន្តពីគ្រិស្តសករាជ1160ដល់គ្រិស្តសករាជ1165ក្នុងរាជព្រះអង្គមានកើតវឹកវរផ្ទៃក្នុងដណ្ដើមរាជបល្ល័ង សិលាចារឹកបានពោលថាសង្គ្រាមផ្ទៃក្នុងនោះប្រៀបបាននឹងឧបបាទរាហូពងលេបព្រះច័ន្ទតែបានសិន្ទ្រកុមារជាព្រះរាជបុត្រជ័យវរ្ម័នទី7ជួយយកអាសាលុះដល់គ្រិស្តសករាជ1160មានមន្ត្រីក្បត់ម្នាក់ទៀតឈ្មោះត្រីភូវនេតិតនិងបពួរបានធ្វើរដ្ឋប្រហារសម្លាប់ស្ដេចយសោវរ្ម័នទី2 ហើយឡើងសោយរាជ្យពីគ្រិស្តសករាជ1176នៅពេលដែលបានដំណឹងនៃការធ្វើរដ្ឋប្រហារនេះព្រះបាទជ័យវរ្ម័នទី7ក៏បានវិលត្រឡប់មកព្រះនគរកម្ពុជាវិញជាប្រញាប់ដើម្បីជួយដល់ព្រះបាទយសោវរ្ម័នទី2តែអ្វីៗបានហួសអស់ទៅហើយ ព្រះអង្គក៏គង់នៅស្ងៀមស្ងាត់ក្នុងព្រះរាជនគររួងចាំឱកាសដើម្បីរំដោះប្រទេសជាតិគ្រិស្តសករាជ1176ស្ដេចចាមព្រះនាមជ័យឥន្ទ្រវរ្ម័នទី4បានលើកទ័ពមកលុកលុយកម្ពុជាតាមផ្លូវទឹកដោយមានចិនឡុងសំពើជាអ្នកនាំផ្លូវសម្រាប់ស្ដេចត្រីភូវនេតិតហើយឡើងគ្រប់គ្រងនគរកម្ពុជា នៅគ្រិស្តសករាជ1176ដល់គ្រិស្តសករាជ1881ដោយប្រទេសជាស្ថិតក្នុងភាពមហន្តរាយព្រះអង្គជ័យវរ្ម័នទី7ក៏រៀបចំបង្កើតកម្លាំងតស៊ូដើម្បីរំដោះព្រះនគរកម្ពុជាគ្រិស្តសករាជ1187កម្ពុជាបានរំដោះរួចផុតពីកណ្ដាប់ដៃចាម ព្រះបាទជ័យវរ្ម័នទី7បានរៀបអភិសេកឡើងគ្រងរាជ្យសម្បត្តិក្នុងគ្រិស្តសករាជ1186ដល់គ្រិស្តសករាជ1201ព្រះអង្គបានកសាងប្រាសាទមន្ទីរពេទ្យនិងសាលាឆទានច្រើនជាងក្សត្របដីទៀតពិសេសព្រះអង្គបានកសាងរាជធានីនគរធំជាថ្មីឡើងវិញដែលមានប្រាសាទបាយ័ន នៅចំចំណុចកណ្ដាលនៃរាជធានីថ្មីក្នុងរាជព្រះអង្គមហានគរមានផ្ទៃដីដ៏ធំល្វឹងល្វើយប្រជាជនរស់នៅដោយសុខសែនខ្សាន្ត